ស្ដីអ្នកនរគ្នាថ្ងៃនេះខ្ញុំប្រាប់ពីកលឹះខ្លះៗនៅក្នុងការថត macro photography របស់ដែលតូចៗខ្ញុំនឹងបង្ហាញពីចំណុចមួយចំនួនដែលពេលខ្លះយើងអត់បានដឹងនៅចំណុចទាំងនោះអាចធ្វើឲ្យរូបភាពរបស់យើងការថតរបស់ចិត្តឬក៏យើងហៅថា macro shot របស់យើងនឹងបានកាន់តែល្អប្រសើរតោះឥឡូវយើងទៅមើលទាំងអស់គ្នាតើមានវិធីណាខ្លះទី1នៅក្នុងការថត macro photography ការដែលយើងសម្លឹងរមើហើយរបៀបនៃការថតរបស់យើងគឺត្រូវតែយឺតជាងមុនយើងអត់អាចដូចដែលយើងថតតួអង្គជាមនុស្សឬក៏លក្ខណៈការថតបែបទូទៅឯដែលត្រូវការសកម្មភាពលឿនទេថត macro photography គឺត្រូវតែយឺតហើយសម្លឹងមើលឲ្យបានលម្អិតបន្តិចព្រោះដោយសាររបស់ដែលយើងថតវាអាចតូចទៅបាត់ហើយទីមួយទៀតនៅក្នុងការថត macro photography បើសិនជាយើងចាប់ផ្ដើមដំបូងយើងគួរតែសម្លឹងមើលការថតទៅលើ still life ជារបស់ដែលនៅស្ងៀមដូចជាផ្កាដូចជាស្លឹកឈើដូចជាតំណក់ទឹកឬក៏ភាពតូចល្អិតណាមួយដែលស្រស់ស្អាត still life របស់ទាំងនេះគឺវាបង្កើតជាភាពងាយស្រួលនៅក្នុងការថត macro របស់យើងក្រៅពីនោះគឺយើងត្រូវដឹងពីលក្ខណៈពិសេសរបស់ lens ហើយជាមួយសមត្ថភាពរបស់កាមេរ៉ារបស់យើងដែរទើបយើងអាចប្រើ macro photography នឹងបានល្អប្រសើរនៅពេលដែលយើងចាប់ផ្ដើមដំបូងដូចក្នុងករណី lens 70-200 Macro G OSS II នេះគឺជា lens ដែលមានសមត្ថភាព auto focus ហើយជាមួយនឹង macro photography នឹងបានកម្រិត 0.5x សម្រាប់ដែលយើងដាក់នៅលើ body full frame ហើយមានសមត្ថភាព 0.75x នៅក្នុងការថតជាមួយនឹង crop sensor body ដូច A6007 នេះទីមួយទៀតនៅក្នុងការថត macro photography គឺយើងប្រើ manual focus យើងកាច់មក manual focus រួចហើយគឺយើងសេរីជំរឿននៃការ focus នោះគឺយើងយកដល់ចំណុចដែលគៀកបំផុតសម្រាប់កាមេរ៉ាបែបនេះគឺយើងអាចសេរីហើយយើងមើលនៅលើ screen តើចំណុចប៉ុណ្ណាដែលវាជាចំណុចដែល focus ចិត្តបំផុតនៅពេលដែលយើងដាក់ manual អញ្ចឹងការ focus របស់យើងគឺតាក់ទងជាមួយនឹងការខិតកាមេរ៉ាចូលឬក៏ចេញដើម្បីឲ្យយើងអាចចាប់ focus បានបាទនេះជាឧទាហរណ៍ហើយនេះគឺជាចំណុចដែលគៀកបំផុតរបស់ lens ដែលអាចមានសមត្ថភាពក្នុងការចាប់ទី2គឺយើងប្រើ aperture តូចដូចជា f5 6 8អញ្ចឹងទៅដើម្បីឲ្យបាន depth of field នឹងវាជ្រៅមានកន្លែងដែល focus ច្បាស់នឹងច្រើនចំណុចមួយទៀតគឺតាក់ទងជាមួយនឹង shutter speed ព្យាយាមប្រើ shutter speed ខ្ពស់បន្តិចទៅដើម្បីកុំឲ្យមាន motion blur ឬក៏រំញ័រធ្វើឲ្យរូបភាពយើងនឹងមិនច្បាស់ហើយចុងក្រោយគឺយើងដំឡើង ISO តម្រូវជាមួយនឹងកម្រិតពន្លឺដែលយើងចង់បាន